បាទជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះ Mendy អូខេអញ្ចឹងនេះគឺជាកុងទ័រកង់ Garmin H1000 Plus ដែលកុងទ័រកង់នេះគឺវាប្រើបានទាំង mountain bike វាប្រើបានទាំង road bike ដែលយើងអាចនិយាយបានថាប្រើទាំងកង់ភ្នំក៏បានប្រើទាំងកង់គួរក៏បានអញ្ចឹងបើនិយាយពីលើអត្ថប្រយោជន៍របស់កុងទ័រកង់ Garmin H1000 Plus នេះវិញគឺពិសេសជាងគេនោះត្រង់ថាទី1គឺវាមានផែនទីនៅក្នុងកុងទ័រកង់នេះស្រាប់អ្នកដែលយើងជិះកង់អីផ្សេងៗចូលព្រៃផ្សេងៗគឺវាមានផែនទីដែលយើងមិនចាំប្រើអ៊ីនធឺណិតដើម្បីពជាវាអាចនាំយើងទៅកន្លែងណាមួយអីផ្សេងៗអញ្ចឹងណាគឺវាស្រួលមែនតើបើនិយាយទៅលើផែនទីវិញគឺកុងទ័រកង់ Garmin H1000 Plus នេះវិញគឺវាអាចចាប់ទីតាំងយើងបានច្បាស់មែនតើដោយមិនចាំប្រើអ៊ីនធឺណិតគឺនៅក្នុងនោះវាមាន satellite រហូតដល់3គ្រាប់មានថា3ប្រទេសរួមគ្នាគឺទី1វាមាន GLONASS ដែលជា satellite របស់ប្រទេសរុស្ស៊ីហើយ Galileo គឺជា satellite របស់សហភាពអឺរ៉ុបហើយចុងក្រោយគឺ GPS ដែលជា satellite របស់សហរដ្ឋអាមេរិកអញ្ចឹងទោះបីជាយើងទៅដល់ទីតាំងណាក៏ដោយក៏វាអាចចាប់ទីតាំងយើងបានយ៉ាងងាយស្រួលមែនទែនហើយអាចនាំយើងមកវិញដោយរលូនតែម្ដងអូខេបើនិយាយទៅលើព័ត៌មានសម្រាប់អ្នកជិះកង់វិញគឺកុងទ័រកង់ Garmin H1000 Plus នេះគឺវាផ្ដល់ព័ត៌មានជាច្រើនដូចជាវាដឹងពីល្បឿនវាដឹងអំពីចម្ងាយដែលយើងជិះហើយទីមួយទៀតកុងទ័រកង់នេះគឺអាចប្រាប់ជាមួយនឹងបេះដូងបាទអញ្ចឹងនេះគឺជា sensor បេះដូងដែលយើងប្រើដើម្បីពាក់នៅកន្លែងនេះដើម្បីដឹងពីបេះដូងហើយបេះដូងនេះដែរគឺវាសំខាន់មែនតើសម្រាប់អ្នកជិះកង់វាដឹងថាបេះដូងយើងលោតខ្លាំងប៉ុន្មានវាឲ្យយើងឈប់ឲ្យយើងទម្លាក់ជើងដើម្បីនៅពេលណាបេះដូងយើងលោតហួសស្រូនអីចឹងទៅគឺវានឹងប្រាប់យើងតែម្ដងឈប់ព្រោះអីកុងទ័រកង់នេះគឺវាយើងត្រូវ set up ជាមួយនឹងអាយុរបស់យើងអញ្ចឹងហើយគឺវាអាចគណនាដឹងពីចង្វាក់បេះដូងរបស់យើងថាលោតហួសដល់កម្រិតណាយើងគួរតែទម្លាក់ជើងដល់កម្រិតណាអញ្ចឹងណាអញ្ចឹងគឺវាល្អមែនតើទៅលើកុងទ័រកង់ Garmin H1000 Plus នេះវិញហើយវាផ្ដល់ព័ត៌មានជាច្រើនទៀតដូចជាវាដឹងពីរយៈកម្ពស់យើងជិះកង់ធៀបជាមួយនឹងនីវ៉ូទឹកសមុទ្រកម្ពស់ប៉ុន្មានហើយវាមានមុខងារមួយទៀតគឺខ្លាម Pro ខ្លាម Pro ហ្នឹងឧទាហរណ៍ថាបើសិនជាអ្នកនរគ្នាជិះកង់ឡើងភ្នំវាដឹងថាយើងគួរតែជិះកម្ពស់ប៉ុន្មានទៀតទៅដល់កំពូលភ្នំអញ្ចឹងគឺល្អមែនតើហើយអ្វីកាន់តែពិសេសទៅទៀតនោះគឺវាមានមុខងារ SOS មានន័យថានៅពេលដែលយើងមានគ្រោះថ្នាក់នៅពេលដែលយើងកំពុងតែជិះកង់វាអាចជួយសង្គ្រោះជីវិតយើងថងថាវាអាចផ្ញើសារទៅកាន់អ្នកដែលគាត់នៅផ្ទះថាយើងមានគ្រោះថ្នាក់នៅទីតាំងណាអញ្ចឹងណាអញ្ចឹងគឺយើងត្រូវ add time ហើយទីមួយទៀតវាអាចធ្វើការ live location ដើម្បីឲ្យដឹងថាគ្នាយើងជិះកង់នៅទីតាំងណាអញ្ចឹងណាយើងអាចជិះតាមគ្នាបានហ្នឹងគេហៅថាមុខងារ live location នៅក្នុង Garmin H1000 Plus នេះវិញហើយវាអាចភ្ជាប់បានជាមួយទូរស័ព្ទទៀតអញ្ចឹងនៅពេលដែលគេ call មកផ្សេងគឺយើងអាចភ្ជាប់បានជាមួយនឹងទូរស័ព្ទរបស់យើងដឹងថាណាគេ call មកយើងដោយយើងមិនចាំទាញទូរស័ព្ទនៅពេលដែលយើងកំពុងជិះកង់យើងអាចធ្វើការ message ទៅគេដោយប្រើកុងទ័រនេះអញ្ចឹងគឺវាល្អមែនតើបាទសម្រាប់អ្នកដែលគាត់ចង់ហ្វឹកហាត់ជើងឲ្យខ្លាំងអីផ្សេងអញ្ចឹងណាគឺទីមួយវាមាន cadence sensor ហ្នឹងគឺវាដឹងពីរង្វៃជើងរបស់យើងដែលយើងអាចភ្ជាប់បានជាមួយនឹងកន្លែងនេះកន្លែងរង្វៃនៃកង់របស់យើងហ្នឹងកន្លែងជើងយើងធាក់ហ្នឹងគឺយើងអាចភ្ជាប់វាជាមួយកន្លែងហ្នឹងហើយទីមួយទៀតវាមាន speed sensor បាទ speed sensor គឺយើងដាក់នៅខាងមុខកង់នេះអញ្ចឹងគឺវាដឹងពីល្បឿនរបស់យើងប៉ុន្តែនៅក្នុង Garmin H1000 Plus នេះវិញគឺវាមាន GPS ហើយស្រាប់ហើយវាមានsatellite ហើយស្រាប់ដែលយើងអាចចាប់ល្បឿនវាបានដោយមិនចាំប្រើ sensor នេះប៉ុន្តែយើងប្រើ sensor នេះគឺកាន់ឲ្យវាសុក្រិតជាងមុនទៀតបាទកាន់ឲ្យវាសុក្រិតជាងមុនទៀតគឺថាវាប្រើពី device ចូលគ្នាអញ្ចឹងវាកាន់តែសុក្រិតជាងមុនអូខេអញ្ចឹងទៅលើកុងទ័រកង់ Garmin H1000 Plus នេះវិញអ្វីដែលសំខាន់មួយទៀតនោះគឺវាមានមុខងារ auto pause ដែលវាមានន័យថាវាមិនឲ្យអ្នកជិះកង់ហ្នឹងគាត់ធ្វើការចុច start stop ដែលមានថាវាសាំអញ្ចឹងណាអញ្ចឹងទី1គាត់តែគាត់ចាប់ដើមវិលកង់គឺកុំព្យូទ័រកង់ Garmin នេះគឺនឹងវា start auto តែម្ដងហើយដល់ពេលដែលគាត់ឈប់កង់អីចឹងណាប៉ុន្តែគាត់អត់តន់ជប់ជិះទេអញ្ចឹងគឺវានឹងធ្វើការ stop តែម្ដងអញ្ចឹងដល់ពេលដែលគាត់ចាប់ដើមជិះកង់វិញអញ្ចឹងអានេះកុំព្យូទ័រកង់ Garmin H1000 Plus នេះវិញគឺវានឹងចាប់ដើមអូតូយើងជិះរហូតតដល់ពេលយើងឈប់ទើបយើងចុច save កុំព្យូទ័រកង់ H1000 Plus នេះវិញវាមានមុខងារមួយទៀតគឺគេហៅថា daily suggestion មានន័យថាយើងជិះកង់រាល់ថ្ងៃ
វានឹង recommend ប្រាប់យើងតែម្ដងមុនពេលដែលយើងចាប់ដើមជិះកង់វាប្រាប់ថាថ្ងៃហ្នឹងយើងគួរតែជិះកង់ប្រហែលគីឡូម៉ែត្រហើយក្នុងរង្វៃជើងរបស់យើងហ្នឹងគួរតែរង្វៃដល់ត្រឹមប៉ុន្មានអញ្ចឹងណាហើយមុខងារមួយទៀតនោះគឺបើសិនជាអ្នកនរគ្នាប្រើប្រាស់កម្មវិធីប្រើប្រាស់កុងទ័រកង់ Garmin H 1030 Plus នេះវិញយើងទៅដល់កន្លែងណាមួយយើងអាច save location កន្លែងហ្នឹងទុកក៏បានដែរយើងគេហៅថា mark location ចឹងយើងអាច mark ពេលទុកអញ្ចឹងថ្ងៃក្រោយយើងអាចឲ្យវានាំយើងទៅកន្លែងហ្នឹងវិញក៏បានគឺងាយស្រួលមែនតើហើយវាមានផែនទីច្បាស់មែនតើអូខេអញ្ចឹងអ្នកទាំងអស់គ្នានឹងស្គាល់ថាតើកុងទ័រកង់ Garmin នេះវាអាចប្រើបានរយៈពេលប្រហែលដែរទៅលើកម្រិតថ្មនៃកុងទ័រកង់ Garmin H 1030 Plus នេះវិញវាអាចធ្វើការបានពី24ម៉ោងដល់36ម៉ោងវាមានពីរករណីក្នុងថា24ម៉ោងហ្នឹងគឺយើងមើលវាថា full option យើងមើលទាំង map យើងមើលទាំងអីទាំងអស់អញ្ចឹងណាយើង scroll អា screen វាមកហ្នឹងមើលទាំង map មើលទាំងអីផ្សេងៗទាំងអស់ប៉ុន្តែករណី36ម៉ោងម៉ោងគឺយើងធ្វើការតែមើលតាទិន្នន័យទេយើងអត់មើល map ទេអញ្ចឹងមានន័យថាបើសិនជាយើងអូសឲ្យមកកន្លែង map គឺវាស៊ីថ្មកាន់តែច្រើនអញ្ចឹងណាហើយយើងអាចបិទ36ម៉ោងហ្នឹងដែរគឺយើងត្រូវបិទ satellite មួយដោយសារ24ម៉ោងគឺយើងបើក satellite 2ភាគច្រើននៅក្នុងស្រុកខ្មែរយើងគឺគេបើក satellite 2ដើម្បីឲ្យចាប់ទីតាំងរបស់យើងហ្នឹងកាន់តែច្បាស់មែនទែនអូខេទីចុងបញ្ចប់នៃវីដេអូនេះផងដែរបើសិនជាអ្នកនរមានសំណួរអីផ្សេងអាចតម្លាក់នៅក្នុង comment ខាងក្រោមខ្ញុំនឹងធ្វើការបកស្រាយតាមរយៈវីដេអូខ្លីៗមួយនេះហើយមុននឹងខ្ញុំបញ្ចប់នៃវីដេអូមួយនេះក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងទាំងឡាយដែលខ្ញុំបានបកស្រាយហើយសង្ឃឹមថាអ្នកនរគ្នាពេញចិត្តនៅវីដេអូមួយនេះបាទសូមអរគុណបាយបាយ